ូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺស្នៃលើពិភពលោកទាំងមូលបានប្រទានអាហារមកផែនដីសម្រាប់ទុំគុំទុំគុំសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គអាមែន